ក្តីរាយការណ៍ចុងក្រោយបានឲ្យដឹងថាក្លឹបយកអេស្ប៉ាញរៀលម៉ាឌ្រីតបច្ចុប្បន្នកំពុងតែស្ដាយក្រោយចំពោះការលក់កីឡាករតេអូហឺណែនដេសឲ្យក្លឹប AC មីឡានហើយពេលនេះគេកំពុងខ្លាចជាតារាឆ្នើមម្នាក់ប្រចាំក្របខ័ណ្ឌលីគកំពូលអ៊ីតាលី Serie A ហើយណែនដេសត្រូវបានរៀលម៉ាឌ្រីតលក់ទៅឲ្យ AC មីឡានកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2019ក្នុងតម្លៃខ្លួនត្រឹមតែ22លានដុល្លារប៉ុណ្ណោះក្រោយផ្លាស់ពីអាតឡេតិកូម៉ាឌ្រីតមកលេងនៅកីឡាដ្ឋាន Santiago Bernabeu ក្នុងឆ្នាំ2017អមដោយតម្លៃនៃការផ្ទេរ26លានដុល្លារកីឡាករវ័យ22ឆ្នាំ Hernandez មិនបានខ្លាចជាកម្លាំងចាំបាច់ក្រោមការដឹកនាំរបស់លោក Zidane នោះទេរួមរស់អស់រយៈពេល2ឆ្នាំជាមួយ Real Madrid កីឡាករចំនួនជើងឆ្វេង Hernandez ចូលលេងបានត្រឹមតែ23លើកប៉ុណ្ណោះពីការប្រកួតគ្រប់ព្រឹត្តិការណ៍ទាំងអស់យ៉ាងណាមិញក្រោយទៅចូលរួមជាមួយក្លឹបមានមូលដ្ឋាននៅទីក្រុង Milan កាលពីរដូវក្តៅកន្លងទៅ Hernandez ស្រូបបាន6គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបញ្ចប់ទីបានសម្រេច2ដងពីការបង្ហាញខ្លួនសរុប21ប្រកួតបើយោងតាមការចុះផ្សាយរបស់កាសែតអ៊ីតាលី1ក្លឹប Real Madrid កំពុងតែសោកស្ដាយក្នុងការសម្រេចចិត្តលក់ Hernandez ចេញគូបញ្ជាក់ផងដែរថាក្រោយលក់ Theo Hernandez អ្នកចាត់ការទូទៅសញ្ជាតិបារាំង Zidane បានចំណាយប្រាក់50លានដុល្លារដើម្បីទិញកីឡាករ Ferland Mendy មកប៉ះពើនៅតំបន់ការពារខាងឆ្វេងនិងទុកជំនួស Marcelo ប៉ុន្តែ Mendy ហាក់នៅមិនទាន់អាចបង្ហាញភាពលេចធ្លោនៅឡើយ